สุดท้ายบอกว่าคณีวิดอ้นี่ส่งบางฮานจูนบอกโอนดอกคณีมวยเตี้ยมนเปย์แต่บอกโอนตะเลงประเทศญี่ปุ่นเรื่องไหนบอกโอนเธอดังให้สมัยวิดอ้นี่ฟังได้คือช่วงบางฮานจูนบอกโอนดอกคณีอัมพีสันทายเกวินมาดองในวิดอ้นมุนมุนชมบางฮานกันเลยสำคัญแต่บอกโอนดอกคณีได้จองตะเลงประเทศญี่ปุ่นแปะปอนจมูกยังการทุ่มดำน้ำการจมหน้าใจวิ่งการหอบจอกกระโดดจีการฮ่าฮ่าให้ขนมนั้นก็มีไปแจกปีโอตาฟังได้ปัญญาวิดอ้นี่คือช่วงลมอัดอัมพีโอตาวินมาดองสมัยบอกโอนได้เตรียมรวมก็เมียนบําน้องจองตะเลงประเทศญี่ปุ่นคือจําบายเธอแต่ดังโพดายซาในข้างสกญี่ปุ่นโดยจะบ้องปูนตลอดดังตลอดลือ everything คือทลายแต่ม่องมันทาโอตาลมันทาการฮบจกมันทาการធ្វើដំណើរមធ្យោបាយសាធារណៈឬក៏តាក់ស៊ីអីហ្នឹងចំណៃចំណុកឯផ្សេងផ្សេងគឺតាមដែលយើងដឹងគឺថ្លៃហើយដែលពេលដែលខ្ញុំបានមកដល់នេះគឺថ្លៃប៉ុន្មានប៉ុន្តែខ្ញុំក៏នៅតែមានកន្លឹះតិចណិចសម្រាប់ជួយបងប្អូនឲ្យធ្វើដំណើរទៅលេងប្រទេសជប៉ុនសម្រាប់សន្សំសំចៃលុយចំណាយបានតិចហើយចំពោះដំណើរកំសាន្តទៅកាន់ប្រទេសជប៉ុនរបស់ខ្ញុំវិញគឺខ្ញុំណាត់ស្នាក់នៅជប៉ុន4យប់4ថ្ងៃពេញគឺខ្ញុំចំណាយអស់តិចមែនតែនម្នាក់តែ100ដុល្លារជាងតែប៉ុណ្ណោះចង់ដឹងថាតើធ្វើបែបណាដើម្បីឲ្យបងប្អូនចំណេញក្នុងការចាយវាសម្រាប់ដំណើរកំសាន្តទៅលេងប្រទេសជប៉ុនកុំឲ្យអស់លុយច្រើនបងប្អូនអាចមើលវីដេអូនេះពីដើមដល់ចប់បងប្អូនដែលមានចំណល់ផ្សេងៗតាក់ទងទៅនឹងការធ្វើដំណើរកំសាន្តការស្នើសុំទិដ្ឋាការជុំវិញពិភពលោកការឆែកមើលតម្លៃសម្បត្តិយន្តហោះឡានក្រុងរថភ្លើងសម្បត្តិទូកកាណូតឬការឆែកតម្លៃសន្តាគារគ្រប់ទិសដៅជុំវិញពិភពលោកបងប្អូនអាចឆាតចូលមកកាន់ page Facebook របស់ខ្ញុំបានហើយសម្រាប់បងប្អូនដែលទស្សនានៅលើ channel YouTube សូមចុច subscribe បន្ទាប់មកចុចនៅលើរូបកណ្ដឹងសម្រាប់បងប្អូនដែលទស្សនានៅលើ page Facebook ឬ TikTok សូមជួយ follow page របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតតកតងនៅទៅនឹងដំណើរកំសាន្តជុំវិញពិភពលោកមានចំណងផ្សេងៗសូមឆាតចូលមកកាន់ page Facebook Bang Traveler ដល់បងប្អូនទាំងអស់គ្នាមកមើលតាលនៅ Talk Show ហើយខ្ញុំនេះខ្ញុំពេកបាក់វិញ្ញាណនៅតាមមកដល់យប់ដាក់ទៀតចូលហើយចាំខ្ញុំជិះទៅក្រុងមានតាក់ស៊ីថ្លៃចំពោះរឿងទី1ដែលបងប្អូនត្រូវដឹងពាក់ព័ន្ធនឹងការស្នាក់នៅនោះក៏វាមានតកតងទៅនឹងជើងហោះហើរផងដែរដោយសារតែការធ្វើដំណើរមកកាន់ប្រទេសជប៉ុនជើងហោះហើរភាគច្រើនគឺចេញដំណើរមកកដាលយប់ហើយមកដល់ជប៉ុនភ្លឺហើយក៏មានជើងហោះហើរខ្លះទៀតគឺចេញពេលល្ងាចអញ្ចឹងមកដល់ស្រុកជប៉ុនវាត្រូវម៉ោង1ម៉ោង2យប់ឬក៏ម៉ោង3យប់អីហ្នឹងចាក់ស្ដែងជើងរបស់ខ្ញុំនេះគឺចេញមកម៉ោង5កន្លះមកដល់ជប៉ុនម៉ោង1យប់ហើយតែមកតែយើងបានចេញពីពលានបានចេញអីម៉ោង3ទៅយើងមកដល់អូតែលអញ្ចឹងដល់ពេលដែលខ្ញុំមកដល់ម៉ោង1យប់ហ្នឹងនៅខាងពលានយន្តហោះគឺខ្សែរថភ្លើងខ្សែអីគេបាត់អស់ហើយអញ្ចឹងការធ្វើដំណើរនៅស្រុកជប៉ុនបើសិនយើងចង់សន្សំចៃគឺជិះរថភ្លើងវាយើងធូរប៉ុន្តែដោយសារចាក់ស្ដែងអត់មានរថភ្លើងជិះអញ្ចឹងគឺយើងអត់មានជម្រើសផ្សេងក្រៅពីជិះតាក់ស៊ីឯងហើយតាក់ស៊ីហ្នឹងគឺមហាសែនថ្លៃឯងនៅខាងស្រុកជប៉ុនបើសិនបងប្អូនជិះពីពលានយន្តហោះចូលទៅដល់កដាក្រុងហ្មងអត់ក្រោម100ដុល្លារទេអញ្ចឹងវិធីទី1ដែលខ្ញុំសន្សំចៃលើថ្លៃធ្វើដំណើរសម្រាប់យប់ដំបូងនេះគឺខ្ញុំកក់សន្តាគារនៅក្បែរពលានយន្តហោះហើយដោយតែបងប្អូនបានឃើញអញ្ចឹងនេះគឺជាសន្តាគារនៅចិត្តពលានយន្តហោះដែលខ្ញុំបានកក់គឺជាប្រភេទសន្តាគារផ្កាយ4របស់គេគឺស្អាតមែនតែនហើយអូតានៅស្រុកជប៉ុនបើសិនជាចូលលំដាប់ផ្កាយយើងហើយគឺតម្លៃហៀងថ្លៃថ្លៃណាបងប្អូនប៉ុន្តែខ្ញុំអាចរកបានតម្លៃដែលហៀងធូរក្នុងយប់ទី1ហ្នឹងគឺខ្ញុំចំណាយក្នុងម្នាក់អស់តែ30ដុល្លារជាង740ដុល្លារអីទេដែលបន្ទប់ហ្នឹងគេង4អ្នកខែធំ2ហើយណាមួយវាគឺជាអូតែលដែលស្ថិតឲ្យចិត្តពលានយន្តហោះផងគឺតម្លៃវារត់តែថ្លៃហើយដោយសារហេតុអីគឺខ្ញុំកក់ដល់ចិត្តពលានយន្តហោះហ្នឹងដោយសារសន្សំចៃថ្លៃតាក់ស៊ីព្រោះថាបើសិនជាយើងជិះទៅក្រុងហ្មងគឺយើងត្រូវចំណាយថ្លៃតាក់ស៊ីអត់ក្រោម100ដុល្លារទេអញ្ចឹងអូតែលនេះគឺស្ថិតនៅចម្ងាយ2គីឡូដីពីខាងពលានយន្តហោះដែលខ្ញុំជិះតាក់ស៊ីអស់10ដុល្លារគ្នា4អ្នកហ្នឹងអញ្ចឹងងាយស្រួលមែនតើគឺធ្វើដំណើរលឿនពីពលានយន្តហោះជាងឆាប់បានចូលសម្រាប់ឆាប់បានអីហើយយើងចំណាយថ្លៃតាក់ស៊ីទៀតហើយក្នុងអូតែលគេវិញគឺទំនើបមែនតើមិនថាបន្ទប់ទឹកឬមួយក៏ស្អីផ្សេងផ្សេងបរិការអីនៅក្នុងហ្នឹងគឺមានមកចប់គឺដោយបងប្អូនបានឃើញអញ្ចឹងសិតតែអូតូសំបីតែមង្គលនេះហ្នឹងក៏មានកម្ដៅស្អំគូតយើងដែរដល់ដោយសារខែលងាហើយនៅក្នុងខែលងាអញ្ចឹងក្នុងអូតែលក្នុងអីគឺមានម៉ាស៊ីនកម្ដៅមានអីមកចប់ហើយខ្ញុំក្នុងវីដេអូនេះក៏ខ្ញុំឆ្លៀតបង្ហាញបងប្អូនអំពីរបៀបក្នុងការប្រើប្រាស់ម៉ាស៊ីនកម្ដៅដែរនៅប្រទេសជប៉ុនម៉ាស៊ីនបងប្អូនខ្លះគាត់ទៅលេងអីខ្លាចគេលោគាត់អត់ចេះប្រើប្រាស់ម៉ាស៊ីនកម្ដៅវាល្ងីហើយដោយសារតេឡេតេអីបជាគេហ្នឹងក៏សិតតែភាសាជប៉ុនហើយអូតែខ្លះក៏គេមានសេណែនាំដែរ
โอเคตอนจังยมโซมผ่านบ่าวๆពីរបៀបក្នុងការប្រើប្រាស់ម៉ាស៊ីនកម្ដៅនៅក្នុងសន្តាគារនៅឯប្រទេសជប៉ុនអញ្ចឹងនេះគឺជា remote control របស់គេហ្នឹងគឺសម្រាប់ពជាតឡើងសេតនភាពឬមួយក៏តឡើងអីអញ្ចឹងនៅលើហ្នឹងគឺសិតតែអសរជប៉ុនទាំងអស់ហ្មងប៉ុន្តែពេលដែលយើងចុចទៅគឺវាមានភាសាអង់គ្លេសនៅលើហ្នឹងបាទនៅនេះគឺគេមានមនុយមានអីរបស់គេហ្នឹងហើយប៊ូតុងអីហ្នឹងយើងអាចចុចរាវបានបើបងប្អូនចេះភាសាអង់គ្លេសស្រួលមែនតើប៉ុន្តែបើសិនបងប្អូនអត់ចេះក៏ត្រូវតែមើលតាមវីដេអូនេះអាចធ្វើបានហើយអាខាងកដាលនេះគឺជាមនុយនៅពេលយើងចុចអាកដាលឡើងទៅគឺវាចេញកន្លែងឲ្យយើងរើសចុះឡើងចុះឡើងហ្នឹងហើយបន្ទាប់មកបងប្អូនចុចសញ្ញាព្រួយនេះឲ្យឃើញកន្លែងនេះមកគឺបងប្អូនយកកន្លែងក្រុមគេហ៊ីតហ្នឹងហ៊ីតហ្នឹងគឺជាកន្លែងដែលយើងចូលទៅបើកម៉ាស៊ីនកម្ដៅបើខូលហ្នឹងសម្រាប់ខែកដៅគេដាក់ឲ្យត្រជាក់ហើយនេះគឺជាសេតនណាភាពដែលយើងអាចសេរីអាចអីហ្នឹងបន្ទាប់មកបងប្អូននេះនេះចុចវាមើលក្នុងវីដេអូហ្នឹងគឺវាមានតម្លើងអានេះគឺជាតិចទេអញ្ចឹងនេះគឺ mode ហ្នឹងយើងចុចប៊ូតុងមួយទៀតវាមាន hit មាន cool មាន fan អញ្ចឹងបងប្អូនយក hit មកដើម្បីឲ្យវាបើកម៉ាស៊ីនកម្ដៅឃុំខ្លួនបាទហើយ hit ហ្នឹងយើងអាចសេរីសេតនភាពវាបានដែរចង់បាន20ម៉ាឬមកចង់បាន30បើវា28 29 30ទៅវារៀងឃុំណាហើយបើសិនជាក្រុមហ្នឹងវាហ៊ានតិចទៅទៅដោយសារតែនៅខាងក្រៅសីតុណ្ហភាព4 5អង្សាជាងយើងតោះតែបើកហ៊ីតចឹងបានតុបកម្ដៅជាប់ហើយនេះគឺជាទស្សនវិជ្ជានៅក្នុងបន្ទប់ដោយបងប្អូនមើលឃើញស្អាតមែនតែនហើយនេះគឺចេញមកខាងក្រៅហើយនៅពេលដែលខ្ញុំស្នាក់នៅមួយយប់ហើយគឺខ្ញុំត្រូវ check out ទៅគេងនៅកណ្ដាលទីក្រុងតូក្យូតែម្ដងខ្ញុំគេងនៅចិត្តលានតែថ្ងៃដែលខ្ញុំទៅដល់ដំបូងឯងហើយនៅមើលតាមផ្លូវអូតាយគេគឺស្អាតមែនតែននៅតាមសន្តាគាររបស់គេគឺមានសេវាកម្មអីផ្សេងផ្សេងច្រើនដូចជាខាងដូរលុយហាងឆេងលុយអីក៏ដាក់ឲ្យភ្ញៀវមើលហើយក៏គេមានម៉ាស៊ីនសម្រាប់ជួយសង្គ្រោះបន្ទាន់ម៉ាស៊ីនធ្វើចលនាបេះដូងអីហ្នឹងហើយអាកន្លែងនេះនៅពេលដែលយប់ជ្រៅយើងមកដល់គេចាក់សោទ្វារអញ្ចឹងយើងគ្រាន់តែចុចអាហ្នឹងមកដើម្បីដាស់ខាងរីស៊ីបគេហ្នឹងឲ្យបើកទ្វារយើងចូលព្រោះពេលដែលគេចាក់សោគឺបិទចាប់ហើយហើយនេះគឺជាអូតែលមួយកន្លែងទៀតនៅកណ្ដាលទីក្រុងតូក្យូនៅពេលដែលខ្ញុំទៅដល់ហ្នឹងគឺ check in ខ្លួនឯងតាមម៉ាស៊ីនដើម្បីយើងយក key card ហើយបងប្អូនអត់ចេះ check in ខ្លួនឯងក៏មិនបាច់ភ័យដែរនិយាយគេមានអ្នកចាំជួយប្រាប់យើងគាត់ថាបើយើងចេះខ្លួនឯងយើងគ្រាន់តែ scan passport scan អីហើយវាតម្លាក់ key ឲ្យយើងខ្លួនឯងតែម្ដងហើយពេលដែលបាន key ហើយគឺយើងបានលេខបន្ទប់បានអីយើងឡើងមកលើបន្ទប់គ្រប់អូតែលទាំងអស់គឺ free wifi ហើយអូតែលនៅកណ្ដាលទីក្រុងតូក្យូនេះវិញគឺមើលឃើញទេសភាពទីក្រុងឃើញភ្លើងរត់ទៅមកអីស្អាតមែនតែនហើយសម្រាប់នៅទីក្រុងតូក្យូនេះវិញគឺខ្ញុំចំណាយមួយយប់ក្នុងម្នាក់$30ដុល្លារជាង70-40ដុល្លារដែរបន្ទប់ខែ4សម្រាប់គ្នា4នាក់ហើយបន្ទប់ទឹកគេធំទូលាយស្អាតដែរហើយអានេះក៏ជាប្រភេទស្ថានភាពលំដាប់កាយរបស់គេដែរអញ្ចឹងដោយបងប្អូនបានឃើញអញ្ចឹងគឺអូតាលបើសិនឃើញមានបន្ទប់ទឹកមានអីធំល្មមអញ្ចឹងនៅស្រុកជប៉ុនគឺថ្លៃថ្លៃណាស់ហើយបងប្អូនដែលចង់បានអូតាលតម្លៃធូរបងប្អូនអាចឆាតចូលមកកាន់ page Facebook ខ្ញុំបានសម្រាប់ការរៀបចំដំណើរកម្សាន្តគម្រោងទៅលេងនៅគ្រប់ប្រទេសមិនថាតែនៅជប៉ុនទេគឺកក់ទុកមុនរយៈពេលលៀងយូរទីទៅបងប្អូននៅទទួលបានតម្លៃធូរមិនសូវជាថ្លៃនៅពេលដែលបងប្អូនកក់ព្រៀមព្រៀមណាអានេះគឺជាទស្សនវិជ្ជាដែលយើងមើលតាមប្រអួចពីអូតាទៅមើលឃើញទីក្រុងហើយរថភ្លើងគេឈប់រត់ឯនៅពេលយប់ណាហើយពេលព្រលឹមឡើងគឺរថភ្លើងគេរត់ហើយយើងមើលឃើញទេសភាពឃើញអីស្អាតមែនតែនបន្ទប់នេះខែ4នេះអានេះគឺជាផ្លូវរថភ្លើងហើយរថភ្លើងគេចាប់ដើមរត់ហើយព្រលឹមឡើងហើយនៅតូក្យូក៏ត្រជាក់ដែរព្រលឹមឡើង5អង្សាហើយនៅអូតានេះក៏មានម៉ាស៊ីនកម្ដៅផងដែរនេះស្រួលមែនតើគឺនៅកណ្ដាលទីក្រុងតែម្ដងខ្ញុំគេងនៅតូក្យូកណ្ដាលក្រុងមួយយប់នៅចិត្តពលានមួយយប់ហើយបន្ទាប់មកខ្ញុំ check out ពីកណ្ដាលទីក្រុងតូក្យូហ្នឹងខ្ញុំត្រូវធ្វើដំណើរទៅខាងអូសាកាហើយខ្ញុំ check in hotel មួយទៀតនៅឯខាងអូសាកាហ្មងហើយ hotel នៅតូក្យូនេះ check out check in នេះគឺយើងធ្វើខ្លួនឯងទាំងអស់នៅពេលដែល check in យើងធ្វើខ្លួនឯងយក key card ពេល check out យើងធ្វើខ្លួនឯងដាក់ key card ដាក់អីចូលក្នុងហ្នឹងមកហើយបើអត់ចេះក៏មិនបាច់ភ័យដែរដូចខ្ញុំប្រាប់អញ្ចឹងនេះមានបុគ្គលិកគេនៅឈរចាំប្រាប់ណានៅស្រុកជប៉ុនដែលតាមបច្ចេកវិទ្យាគេរៀងទំនើបអីអីក៏រៀងមានម៉ាស៊ីនមានរ៉ូបូតមានអីជួយដែរតែខ្លះគឺយើងអត់មានបុគ្គលិកនៅប្រចាំការទេគឺយើង check in check out អីជាមួយនឹងរ៉ូបូតតែម្ដង
บตัวปีโอตายนู่นโตโชนี่หายยมหนึ่งพันบอมโอนมวยเตี้ยนเลยคางโอซาก้าได้ยมเธอเกณฑ์ปีหยกอันนี้คือจีโอตายเลยคางโอซาก้าไปเหยียงตุยจิงเกณฑ์ติดแต่ซาขนมนั้นไปเมียนแต่ประตูงูตักเลยประตูงูตักเลยบอมโอนเคยจังไงมาประตูนั้นจะแบบงูตักให้ประตูตักเลยนู่นคางหมกโอตายเลยไปเหยียงทูจิงเกณฑ์ได้ซายมเมื่อเต๋อไปเหยียงทูในคางโอซาก้าก็โอตายทลายได้ไอ้นี่คือสมัยงูตึกในขนมนั่งหุ่นตัวบางโจตัวงูตึกแต่กระดาษตึกเฉยไอ้เมียนึงเอาปันไตคาลึงเหี้ยฉันคืองูแต่ตึกคาเวมีสบู่มีได้ดักเอาให้ประตูปิ้งทมตัวเลยสะอาดอันนี้คือจีประตูตึกในการเขียวประตูตึกคือยังฝาร่วมมากระไรนี่ฮะให้อันนี้คือจีกระไรลบหมกลบไอ้นั่งให้แข็งคือสมัยมันบุญเนี่ยได้คือแข็งทมปีได้ให้เมียนซึ่งกับดาวมีไอ้ส่วนเมนเทนโอตานี่นู่นกระดาษกรองให้จัดกระไรหางมีไอ้เมียนซามีไอ้มาจอบแต่ประดองสำหรับโอซาก้านั่นคือยมจำนายออตี้ชิงเกตเลอร์ลอยโอตาหลายซาปียบนั่นยมจำนายอ๋อขนมมันเนี้ยโดยจีปียบประหารจีไซส์สุดลายขนมมันเนี้ยปียบอ่ะจังเออทูเมนเทนจังโดยจะยมใจยังโอตาเราสกจะป้อนไหลยังจะนายอ๋อปนังปียบทำสายสุดตลาดคือทูฮะนี่คือจีหางไอ้เนื้อกระบายโอตาแล้วให้ยมโจจัดแมนเทนเนอร์โอซาก้าบัตรบอลปนบานตะเลงคอมพลีตตะเลงโอซาก้าออกคนแบบการตุสนาบอลปนต่างออกคันนี้